ប្រដាល់គុនខ្មែរគូមិត្តភាពអន្តរជាតិទី2ដែលជាគូចុងក្រោយទឹកទី1គូចុងក្រោយគូមិត្តភាពអន្តរជាតិជម្រើសជាតិវៀតណាមនិងជម្រើសជាតិកម្ពុជាឡនបញ្ញាជម្រើសជាតិកម្ពុជាក្រហមអូណេអាយុយចាប់ជើងបានប្រងកាត់គោកុំជួយមេឃបាត់ជើងក្រោមរបស់បញ្ញាច្រត់អីស្អីកណ្ដាប់ដៃសអនឹងចិត្តរបស់បង្គោលភៀវគាត់មួយជើងទៅសាច់ដណាតាមកពីបញ្ញាដើរចូលនោះប្រខាន់ពុស្លាទាត់ចន្ទ្រាំកណ្ដាប់ដៃមួយពីរសអនឹងចិត្តអូចាប់ក្លីមួយរបស់បញ្ញាសអនឹងចិត្តមួយពីររួមវងប្រច័ន្ទអាយយតាមងុកមីងវៃជោករបស់ពួកម្ដាយចាប់ជាប់ជង្គង់របស់បញ្ញាអូជង្គង់មួយលោកអាញាកណ្ដាលអីលោកអាញាកណ្ដាលសួរតាឈីទេសំណាងអាយយចង់ស្រើមួយដៃរបស់ងុកមីងដាក់ជោគពីបញ្ញាអត់ជោគគាត់ដាក់ដៃសោះអានចិត្តច្រត់នេះសៃរបស់បញ្ញាច្រត់នេះសៃរបស់ងុកមីងរងវងប្រចាំអត់ត្រូវទេវៃខ្សលជន្ទល់ធមេកណ្ដាប់ដៃសអនឹងចិត្តរបស់ងុកមីងទាត់មួយជើងរបស់បញ្ញាទាត់មួយជើងរបស់ងុកមីងទាត់មួយជើងរបស់បញ្ញាទាត់មកដែរតែជាប់បាំងដើរចូលពីបញ្ញាហើយកណ្ដាប់ដៃរងវងប្រចាំជុំគុំរបស់បញ្ញាលួយញ៉ាកដាលតាប៉ះហេចូលមកជង្គង់ទៀតឡោះច្រត់ឫស្សីសអនិច្ចបញ្ញាដាចូលអត់ចុះអ្វីអត់ត្រូវទេនេះរង្វង់មួយចាន់អូពីរជើងបីជើងកណ្ដាប់ដៃសអនិច្ចត្លាតចូលមកវិញកាប់ជើងក្រោមកាប់គោរំជួយមេឃច្រត់ឫស្សីទាត់ជើងក្រោមដើរចូលបោះជើងគោរំ1 2 3 4 5 6 7 89 10โอ้ยโอ้ยวันนี้การเล่นบอลเป็นยังไงเล่นสองเกมการเล่นบอลยังตอนนี้มีผู้ชี้ผู้ชี้ก็โผล่ในกองเราตอนนี้ก็ต้องมีความสามารถกู้มาดูเกมมาเสียงกันเนี่ยបាទផាមងុកមីងគាត់ស៊ូដែរប៉ុន្តែដែរចូលធ្ងន់ពេកអញ្ចឹងបញ្ចប់ត្រឹមទឹកទី1បាទប៉ុន្តែទួយណាបើឲ្យតែប្រកួតនិយាយទៅឲ្យតែឡើងមកវាយបាទ
បើឡើងមករួមឡើងមកញូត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 អានឹងបាន5ទឹកអត់ទៅណាបាទធម្មតានេះការប្រកួតមានចាញ់មានឈ្នះកីឡាគឺបែបនេះឯងបង្គោលក្រហមកលកលនបញ្ញាឆ្នាំបង្គោលខៀវដោយបង្គោលខៀវសន្លប់នៅក្នុងទឹកទី1